សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំឲ្យមើលត្រីនៅក្នុងសំបុកបន្តិចហើយត្រីដែលខ្ញុំចិញ្ចឹមនេះគឺមានអាយុចាប់ពី1ខែឡើងទៅដល់2ខែហើយក៏មានត្រីខ្លះគឺឡើងកែវអស់ច្រើនដែរសរសើរវាធំមិនអាយុជាទូទៅត្រីគឺអាយុចាប់ពី3ខែឡើងគឺត្រីពេញវ័យហើយគឺអាចឡើងកែវបានហើយតែត្រីខ្លះអាយុត្រឹមតែ2ខែទេគឺវាធំជ្រុលទៅយើងអាចឡើងកែវបានហើយអ្នកគ្នាដែលមានតម្រូវការចង់បានត្រីចង់ទិញត្រីគឺអាចតាក់ទងមកខ្ញុំបានខ្ញុំមានលក់ត្រីច្រើន ហើយតម្លៃត្រីរបស់ខ្ញុំដែរគឺថ្លៃបំផុតអស់ត្រឹម3500នឹងអីអឺចាប់ពី1000ឡើងដល់3500គឺមានគ្រប់អ្នកគេចង់បានមួយណាក៏បានដែរអានេះដោយសារតែគេទិញអស់ច្រើនណាស់គេទិញម្ដង30 40ក្បាល50ក្បាលបើគេអត់ទិញទៀតគឺអត់កន្លែងដាក់ទេដោយសារតែវាច្រើនជ្រុលហើយខ្ញុំបង្កាត់តរហូតចឹងទៅអឺអ្នកគេចង់បានប្រភេទអឺឡើងកែវស្រាប់ក៏បានចង់បានប្រភេទនៅក្នុងស្បុកអញ្ចឹងក៏បានដែរនិយាយទៅទំហំបាក់ផែគ្នាទេដោយសារតែខ្ញុំឡើងកែវពីក្នុងស្បុកដូចគ្នាអញ្ចឹងអឺមេគឺអត់ត្រីខ្ញុំគឺនិយាយទៅគឺមានចម្រុះពូជចង់បានពូជអីក៏មានដែរ។